¡Gracias!
ก็ต้องเรียนก็ต้องเรียนอย่าสวมเกิด
ជាងអត់មានណារមខ្ញុំអត់រមវាធ្លាក់វិញធ្លាក់តែបាញ់ចូលហេអីរមឯង500ជាងអ្ហាជួយ500តែយកលុយគេបានហើយចាស្វាមរមទៀតវិញនេះជួយមកដល់ជួយស្វាមរមទៀតតែហើយបាទដើម្បីគ្រប់តាមប្រពៃណីជាតិជប៉ុនចូលឆ្នាំតែអារមក្បាច់ជាងឲ្យវាឆ្លាតវាគាត់ចឹងណាYou.
Thank you.
ោយសោកសានទេម្ចាស់ទូរស័ព្ទរវល់តែរំហើយនៅអូស្ត្រាលីតាទីញ៉ាំតាខ្ញុំមកញ៉ាំរូន